ខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំព្រះអរហន្តមនីសម្មាសម្ពុទ្ធមួយអន្លើដោយព្រះធម៌ទាំងពីរប្រការនិងព្រះអរិយសង្ឃដោយសេចក្តីគោរពសពការសូមនមស្ការថ្វាយបង្គំព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់និងសូមគោរពចំពោះអ៊ំប្រុសអ៊ំស្រីលោកមានអ្នកមីងដែលកំពុងតែតាមដានស្ដាប់នៅព្រះត្រៃបិដកនេះស្ថិតនៅក្នុងទិដ្ឋីទី9ចំណែកខាងរនោចខែមិគសេឯកស័កពុទ្ធសករាជ2553ត្រូវនឹងថ្ងៃទី8ខែធ្នូគ្រិស្តសករាជ2009ខ្ញុំប្រកាសណាខ្ញុំបាទលាវសុមនោសូមអានព្រះត្រៃបិដកទីខនិកាយបដិកវៈអត្តភាលក្ខណៈសូត្រទី7ដូចតទៅខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់ក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីក្នុងគ្រានោះឯងព្រះមានព្រះភិក្ខទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះឆ្លើយតបព្រះពុទ្ធដីកានៃព្រះមានព្រះភិក្ខថាព្រះករុណាព្រះអង្គព្រះមានព្រះភិក្ខទ្រង់ត្រាស់ពាក្យនេះថាមនាលភិក្ខុទាំងឡាយមហាបុរសប្រកបដោយមហាពុរិសលក្ខណៈ32ប្រការនេះមហាបុរសនោះរមែងមានកតិ2យ៉ាងមិនមែនក្រៅពី2យ៉ាងនេះទេគឺបើមហាបុរសនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិប្រកបដោយធម៌ជាស្ដេចទ្រង់ធម៌មានជ័យជំនះផ្សាយអំណាចរហូតដល់ផែនដីដែលមានមហាសមុទ្រទាំង4ព័ទ្ធជុំវិញទ្រង់ដល់នៅភាវៈជាអ្នកមានជនបទដ៏មមួនទ្រង់ប្រកបដោយរតនៈ7ប្រការឯរត7ប្រការនៃស្ដេចចក្រពត្តិនោះគឺចក្ររត1ហត្ថិរត1អសរត1មនិរត1អដ្ឋិរត1កេហបតិរត1បរិនិយករត1រួមត្រូវជា7ប្រការព្រះរាជបុត្ររបស់ស្ដេចចក្រពត្តិនោះក៏មានចំនួនច្រើនពាន់ច្រើនតែជាអ្នកឃ្លាវខ្លាមានរូបសន្តានជាអ្នកអង្អាចញោមញីនៅសេនារបស់ស្ដេចឯទៀតបានព្រះអង្គប្រាប្រាមគ្រប់គ្រងនៅផែនដីនេះដែលមានសាគរជាទីបំផុតឲ្យជាផែនដីឥតមានគោលឥតមាននិមិត្តឥតមានបន្លាគឺចោលឡើយជាផែនដីស្ដុកស្ដំមមួនខ្សែមខ្សានឥតមានឧបទ្រពឥតមានទីពួនរបស់ចោលដោយធម៌ដ៏ស្មើគឺសិល5មិនបាច់ពឹងអាជ្ញាមិនបាច់ពឹងគ្រឿងសត្រាវុធឡើយបើមហាបរោះនោះចិញ្ចៈគេហដ្ឋានទៅទ្រង់ព្រះភ្នោះហើយនឹងបានត្រាស់ជាអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយមនាលភិក្ខុទាំងឡាយមហាបុរសប្រកបដោយមហាពុរិសលក្ខណៈ32ប្រការនោះតើដូចម្ដេចខ្លះទើបបានជាមានកតិ2យ៉ាងមិនមែនក្រៅពី2យ៉ាងនោះឡើយគឺបើមហាបុរសនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិសេចក្តីបំព្រួញបើមហាបុរសចិញ្ចៈគេហដ្ឋានទៅទ្រង់ព្រះភ្នោះនឹងបានត្រាស់ជាអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយមនាលភិក្ខុទាំងឡាយមហាបុរសក្នុងលោកនេះមានព្រះបាទប្រដស្ថានល្អគឺមានផ្ទៃព្រះបាទទាំងគូរៀបស្មើសពអន្លើមនាលភិក្ខុទាំងឡាយមហាបុរសមានព្រះបាទប្រដស្ថានល្អដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនេះឯងជាមហាពុរិសលក្ខណៈរបស់មហាបុរសមនាលភិក្ខុទាំងឡាយមួយទៀតត្រង់ផ្ទៃព្រះបាទទាំងគូខាងក្រោមរបស់មហាបុរសមានរូបចក្រកើតឡើងប្រកបដោយខ្នងកង់និងដុំព្រមទាំងកាំ1000មានចន្លោះស្មើគ្នាគ្រប់អន្លើមនាលភិក្ខុទាំងឡាយត្រង់ផ្ទៃព្រះបាទទាំងគូខាងក្រោមរបស់មហាបុរសមានរូបចក្រកើតឡើងប្រកបដោយខ្នងកង់និងដុំព្រមទាំងកាំ1000មានចន្លោះស្មើគ្នាគ្រប់អន្លើដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនេះឯងជាមហាពុរិសលក្ខណៈរបស់មហាបុរសមនាលភិក្ខុទាំងឡាយមួយទៀតមហាបុរសមានព្រះបញ្ហិគឺកែងវែងមានព្រះអង្គុលីគឺម្រាមព្រះហស្ថនិងម្រាមព្រះបាទវែងមានផ្ទៃព្រះហស្ថនិងផ្ទៃព្រះបាទដ៏ទន់ល្មើយមានផ្ទៃព្រះហស្ថនិងផ្ទៃព្រះបាទប្រទាក់ដោយក្រឡាដូចជាសំណាញ់មានព្រះបាទដូចជាអណ្ដែតឡើងខាងលើមានព្រះជាងខៀគឺស្មងរាវត្រសូលស្រដៀងនឹងស្មងសត្វទ្រាការបើទ្រង់ឈួរមិនបាច់អោនព្រះអង្គចោះអាចស្ទាបអង្អែលព្រះជានុគឺជង្គង់ដោយផ្ទៃព្រះហស្ថ
ទាំងពីរបានមានព្រះអង្គាវិយវៈដែលត្រូវលាក់កំបាំងដោយសម្ពុតស្ថិតនៅក្នុងស្រោមមានស្បែកសម្បុរថ្ងៃលឿងភ្លឺអន្លង់ដូចជាសម្បុរនៃមាសមានព្រះឆាវីគឺសម្បុរថ្ងៃល្អិតផូរផង់រលីងស្រិលរអិលធូលីធ្លាក់មកមិនចប់ព្រះកាយមានព្រះលោមាតែមួយសរសៃគឺក្នុងរណ្ដៅរោមមួយមានរោមមួយមានព្រះលោមាមានចុងងោឡើងលើព្រះលោមាដែលដោះឡើងហើយមានចុងឡើងលើជាតេខិណាវត្តវិលវងពាត់ពេនទៅខាងស្ដាំមានសម្បុរខៀវដូចជាសម្បុរនៃផ្កាអញ្ជន់គួចមូលដូចជាកណ្ដុលមានព្រះកាយត្រង់ដូចជាកាយនៃព្រំមានព្រះមាំងស័កគឺសាច់7អន្លើដោយបរិបូរមានព្រះកាយពាក់កណ្ដាលខាងលើដូចជាកាយនៃរាជសីមានព្រះបឋិគឺខ្នងដ៏ពេញបរិបូរមានទ្រង់ទ្រាយប្រកាយដូចជាបរិមណ្ឌលនៃដើមជ្រៃកាយរបស់មហាបរោះប្រវែងណាព្យាមរបស់មហាបរោះក៏ប្រវែងនោះដែរគឺមានកាយនិងព្យាមស្មើគ្នាមានព្រះសូរងមូលសំមានព្រះប្រាសាទគឺសរសៃល្អិតឆ្មាដ៏លើសលែងសម្រាប់ទទួលរកអាហារមានព្រះហនុកាចង្ការដូចជាចង្ការនៃរាជសីមានព្រះតន40គត់មានព្រះតនរៀបស្មើមានព្រះតនចិត្តស្និទ្ធល្អមានព្រះទាថាគឺចង្កូមទាំង4សស្អាតមានព្រះជីវហាដ៏ធំវែងមានព្រះសូរស័ព្ទដូចជាសំឡេងនៃព្រំកាលបើបញ្ចេញវាចាលន់ឮពីរោះដូចជាសំឡេងនៃសត្វការវែកមានព្រះនេត្រខៀវស្រស់មានដួងព្រះនេត្រដូចជាភ្នែកនៃកូនគោមានព្រះអូណាឡូមគឺរោមប្រជុំចិញ្ចើមដោះឡើងចន្លោះនៃព្រះភមុកាចិញ្ចើមមានសម្បុរសក្បោះទន់ល្មើយដូចជាសំឡីមនាលភិក្ខុទាំងឡាយមហាបរោះដែលមានព្រះអូណាឡូមដោះត្រង់ចន្លោះនៃព្រះភមុកាមានពណ៌សក្បោះទន់ល្មើយដូចជាសំឡីដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនេះឯងជាមហាបរិសលក្ខណៈរបស់មហាបរោះមនាលភិក្ខុទាំងឡាយមួយទៀតមហាបរោះមានព្រះសីស័កហាក់ដូចជាប្រដាប់ដោយក្បាំងមកុដស្រេចស្រាប់មនាលភិក្ខុទាំងឡាយមហាបរោះដែលមានព្រះសីស័កហាក់ដូចជាប្រដាប់ដោយក្បាំងមកុដស្រេចស្រាប់ដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនោះឯងជាមហាបរិសលក្ខណៈរបស់មហាបរោះមនាលភិក្ខុទាំងឡាយមហាបរោះប្រកបដោយមហាបរិសលក្ខណៈទាំង32ប្រការនេះទើបបានជាមានគតិជា2យ៉ាងមិនមែនក្រៅអំពី2យ៉ាងនេះឡើយគឺបើមហាបរោះនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិសេចក្តីបំព្រួញបើទ្រង់ចិញ្ចាក់គេហដ្ឋានទៅទ្រង់ព្រះភ្នោះនឹងបានត្រាស់ជាព្រះអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយមនាលភិក្ខុទាំងឡាយពួកឥសីជាខាងក្រៅអួតថាតែងចេះចាំមហាបរិសលក្ខណៈរបស់មហាបរោះទាំង32ប្រការនេះតែឥសីទាំងនោះឥតដឹងសោះព្រោះមហាបរោះបានធ្វើនៅកម្មនេះទើបបាននៅលក្ខណៈនេះមនាលភិក្ខុទាំងឡាយកាលព្រះមានព្រះភិក្ខអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលពីមុនជាអ្នកបានសមាទានមកមួនក្នុងកុសលធម៌ទាំងឡាយគឺជាអ្នកសមាទានជាប់មិនដាច់ក្នុងកាយសុចរិតវិជ័យសុចរិតមនោសុចរិតការបរិច្ចាគទានការសមាទានសិលការរក្សាឧបោសថវត្តដែលត្រូវធ្វើចំពោះមេដាវត្តដែលត្រូវធ្វើចំពោះបិតាវត្តដែលត្រូវធ្វើចំពោះសាមណៈវត្តដែលត្រូវធ្វើចំពោះព្រាហ្មណ៍វត្តដែលត្រូវធ្វើចំពោះជនដែលជាច្បងក្នុងត្រកូលនិងក្នុងពួកធម៌ជាកុសលដោះក្រៃលែងឯទៀតព្រះតថាគតនោះលុះបែកធ្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកព្រោះហេតុតែកុសលកម្មដែលមហាបុរសបានធ្វើសន្សំបណ្ដោះឲ្យធំទូលាយហើយនោះព្រះតថាគតនោះតែងគ្របសង្កត់ពួកទេវតាឯទៀតក្នុងឋានសួគ៌នោះដោយហេតុ10ប្រការគឺអាយុទឹក1សម្បុរទឹក1សុខទឹក1យោះទឹក1ភាពជាធំដល់ជាទឹក1រូបទឹក1សំឡេងទឹក1ក្លិនទឹក1រសទឹក1សម្ផស្សទឹក
ลูกព្រះតថាគតជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះព្រះតថាគតមានជើងប្រដេសឋានល្អចប់ខុសដាក់ជើងលើផែនដីក៏ស្មើលើកឡើងក៏ស្មើគឺបាតជើងចិត្តសុបនឹងផែនដីសពផ្ទៃជើងព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិប្រកបដោយធម៌ជាស្ដេចទ្រង់ធម៌មានជ័យជំនះផ្សាយអំណាចរហូតដល់ផែនដីដែលមានមហាសមុទ្រទាំង4ព័ទ្ធជុំវិញនិងដល់នៅភាពជាអ្នកមានជនបទដ៏មមួនប្រកបដោយរដ្ឋទាំង7ប្រការរដ្ឋ7ប្រការរបស់ស្ដេចចក្រពត្តិនោះគឺចក្ររដ្ឋ1ហត្ថិរដ្ឋ1អសរដ្ឋ1មនិរដ្ឋ1អដ្ឋិរដ្ឋ1គេហបតិរដ្ឋ1បរិនិយករដ្ឋ1រួមត្រូវជា7ប្រការពេលរាជបុត្ររបស់ស្ដេចចក្រពត្តិនោះក៏មានចំនួនច្រើនពាន់ច្រើនតែជាអ្នកឃ្លាវខ្លាមានរូបសន្តានជាអ្នកអង្អាចញោមញីនៅសេនារបស់ស្ដេចឯទៀតបានស្ដេចចក្រពត្តិនោះប្រាប់ប្រាមគ្រប់គ្រងផែនដីនេះដែលមានសាគរជាទីបំផុតឲ្យជាផែនដីឥតមានគោលឥតមាននិមិត្តឥតមានបន្លាគឺចោលឡើយជាផែនដីស្ដុកស្ដំមមួនខ្សែមខ្សានឥតមានឧបទ្រពឥតមានទីពួនរបស់ចោលដោយធម៌ស្មើគឺសិល5មិនបាច់ពឹងអាជ្ញាមិនបាច់ពឹងគ្រឿងសត្រាវុធឡើយកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីនឹងបានជាអ្នកមិនតក់ស្លុតដោយមនុស្សណាមួយជាសឹកសត្រូវជាបច្ចាមិត្តកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងបើចេញចាកគេអឋានទៅបួសនឹងបានត្រាស់ជាអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធបានដល់នៅអ្វីទើបជាអ្នកមិនតក់ស្លុតដោយសឹកសត្រូវបច្ចាមិត្តខាងក្នុងឬខាងក្រៅគឺរាគៈក្តីទោសៈក្តីមោហៈក្តីសាមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីព្រហ្មក្តីអ្នកណាមួយក្តីក្នុងលោកនេះកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធបានរបស់នេះឯងលុះព្រះមានព្រះភិក្ខបានពោលនៅសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងលក្ខណៈនោះថាព្រះតថាគតតែងត្រេកអរក្នុងវិជ័យសច្ចៈផងក្នុងធម៌គឺកុសលកម្មបត្តិ10ផងក្នុងការទូមាននៅឥន្ទ្រីផងក្នុងសេចក្តីសង្រួមក្នុងសិលផងក្នុងការសម្អាតផ្លូវកាយជាដើមនិងសិលជាទីនៅអាស្រ័យនិងឧបោសថកម្មផងក្នុងកិរិយាមិនបៀតបៀននៅពួកសត្វផងក្នុងអំពើដែលមិនរុះរាន់ផងសមាទានមមួនប្រព្រឹត្តគ្រប់ទាំងអស់ព្រោះកម្មនោះឯងទើបតថាគតបានទៅកាន់ឋានសួគ៌សោយសេចក្តីសុខសេចក្តីសម្រាននិងសេចក្តីត្រេកអរលុះជាយត់ចាកឋានសួគ៌នោះបានមកកើតក្នុងមនុស្សលោកនេះវិញក៏មានផ្ទៃជើងទាំងពីររៀបស្មើល្អជន់ត្រូវនៅផែនដីដោយព្រះបាទដ៏ស្មើពួកជនអ្នកស្គាល់លក្ខណៈមកប្រជុំគ្នាហើយទាយថាព្រះតថាគតដែលមានព្រះបាទប្រដេសឋានល្អទោះបីនៅជាក្រហោះក្តីធ្វើជាបព្វជិតក្តីក៏ឥតញាប់ញ័រដោយសត្រូវឡើយព្រោះមានលក្ខណៈនោះជាគ្រឿងឆ្លុះបំភ្លឺសេចក្តីនោះកាលបើនៅគ្រប់គ្រងគេអដ្ឋានតែមិនញាប់ញ័រដោយសត្រូវអាចគ្របសង្កត់នៅជនដតីបានពួកសត្រូវក៏មិនអាចញោមញីបានព្រះតថាគតមិនបានតក់ស្លុតនឹងមនុស្សណាមួយក្នុងលោកនេះដោយសារផលនៃកម្មនោះឯងបើបុគ្គលមានលក្ខណៈដោយព្រះតថាគតនោះចូលទៅកាន់ភ្នោះរមែងពេញចិត្តត្រេកអរក្នុងនេកមៈបានជាអ្នកប្រាជ្ញប្រសើរបំផុតអ្នកប្រាជ្ញនោះជាអគ្គបុគ្គលប្រសើរជាងនរជនតែងមិនដល់នៅសេចក្តីញាប់ញ័រដោយកិលេសជាដាច់ខាតនេះឯងជាធម្មតារបស់ព្រះតថាគតនោះចប់មួយវាមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលពីមុនជាអ្នកបាននាំមកនៅសេចក្តីសុខឲ្យដល់ជនច្រើនអ្នកផងជាអ្នកកំចាត់បងនៅភ័យគឺសេចក្តីភ្ញាក់ផ្អើលនិងសេចក្តីតក់ស្លុតផងជាអ្នកចាត់ចែងនៅការរក្សាការពារគ្រប់គ្រងប្រកបដោយធម៌ផងបានឲ្យទានព្រមទាំងបរិវាររបស់ទានផងព្រះតថាគតនោះលុះបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកព្រោះកុសលកម្មដែលព្រះតថាគតបានធ្វើ
សន្សំបណ្ដុះបណ្ដាលឲ្យធំទូលាយនោះឯងព្រះតថាគតតែងគ្រប់សង្កត់នៅទេវតាឯទៀតក្នុងឋានសួគ៌នោះដោយហេតុ10ប្រការលុះព្រះតថាគតនោះជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះនឹងបាននៅមហាបរិសលក្ខណៈនេះគឺត្រង់ផ្ទៃជើងទាំងគូខាងក្រោមមានរូបចក្រប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាគ្រប់អន្លើព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងកិយដ្ឋាននឹងបានជាស្ដេចចក្រពត្តិបើបានជាស្ដេចហើយតើនឹងបានរបស់អ្វីទើបជាអ្នកមានបរិវារច្រើនឯបរិវារច្រើនរបស់ស្ដេចនោះគឺព្រាហ្មណ៍កហបតីអ្នកនិគមអ្នកជនបទពួកស្មៀននិងមហាក្សត្រពួកសេនាមានអង្គ4មានសេនាដំរីជាដើមអ្នករក្សាទ្វារអាមាត្យពួកបរិស័ទស្ដេចចំណោះពួកអ្នកមានទ្រព្យនិងពួករាជកុមារកាលបើបានជាស្ដេចនឹងបានរបស់នេះបើចេញចក្រយដ្ឋានទៅបួសនឹងបានត្រាស់ជាព្រះអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើចេញហើយកាលបើបានត្រាស់ជាព្រះពុទ្ធហើយតើបានរបស់អ្វីទើបជាអ្នកបានបរិវារច្រើនឯបរិវារច្រើនរបស់ព្រះពុទ្ធនោះគឺពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាទេវតាមនុស្សអសុរនាគគន្ធពកាលបើបានត្រាស់ជាព្រះពុទ្ធបាននៅបរិស័ទនេះលុះព្រះមានព្រះភិក្ខបានត្រាស់សេចក្តីនេះចប់ហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងលក្ខណៈនោះថាព្រះតថាគតកើតជាមនុស្សក្នុងកាលពីមុនជាតិពីមុនជាអ្នកនាំមកនៅសេចក្តីសុខឲ្យដល់ជនច្រើនអ្នកជាអ្នកបន្តបងនៅភ័យគឺសេចក្តីភ្ញាក់ផ្អើលនិងសេចក្តីតក់ស្លុតជាអ្នកខ្វល់ខ្វាយក្នុងការគ្រប់គ្រងការរក្សាការពារព្រោះកម្មនោះព្រះតថាគតបានទៅកាន់ស្ថានសួគ៌ហើយសោយសេចក្តីសុខសេចក្តីសម្រាននិងសេចក្តីត្រេកអរលុះព្រះតថាគតជាយត់ចាកឋានសួគ៌នោះមកកើតក្នុងមនុស្សលោកនេះទៀតក៏បាននៅចាក់ត្រង់ផ្ទៃជើងទាំងពីរប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាពួកជនអ្នកស្គាល់លក្ខណៈបានឃើញរាជកុមារដែលមានលក្ខណៈនៃបនច្រើនយ៉ាងនេះទើបព្រមគ្នាព្យាករព្រះរាជកុមារនេះនឹងមានបរិវារច្រើនអាចញោមញីនៅសត្រូវបានដូចជាស្ដេចដែលអាចញោមញីនៅសត្រូវបានដូចជាចក្រដែលមានខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាដូចនេះឯងបើព្រះរាជកុមារដែលប្រកបដោយលក្ខណៈដូចនេះមិនបានចេញទៅទ្រង់ព្រះភ្នោះទេនឹងបានជាស្ដេចចក្រពត្តិនិងប្រាប់5ផែនដីមានពួកក្សត្រដែលចុះចូលមានយសៈធំទៅតាមហែហោមព្រះរាជកុមារនោះក្នុងទីនេះបើព្រះរាជកុមារដែលប្រកបដោយលក្ខណៈដូច្នោះចេញទៅទ្រង់ព្រះភ្នោះតែងពេញចិត្តត្រេកអរចំពោះនេខមៈនឹងបានជាអ្នកប្រាជ្ញមានទេវតាមនុស្សអាសុរព្រះឥន្ទអរៈគន្ធពនាគសត្វបក្សីសត្វជើង4ដែលមានយសៈធំចំរោមព្រះពុទ្ធដ៏ប្រសើរដែលទេវតានិងមនុស្សបូជាហើយនោះមនាលភិក្ខុទាំងឡាយកាលតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានលះបង់បាណតិបាតវាស្រឡះចាកបាណតិបាតជាអ្នកដាក់ចុះនៅអាជ្ញានិងគ្រឿងសត្រាវុធមានសេចក្តីខ្មាស់បាបមានចិត្តអសូរករណាតែងអនុគ្រោះសពសត្វដោយប្រយោជន៍ព្រះតថាគតនោះព្រោះបានធ្វើនៅកុសលកម្មនោះលោកព្រះតថាគតនោះជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈទាំង3នេះគឺជាអ្នកមានកែងជើងវែងមួយមានម្រាមដៃនិងម្រាមជើងវែងមួយមានកាយត្រង់ដូចជាកាយព្រំមួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំង3នោះបើនៅគ្រប់គ្រងកិយដ្ឋាននឹងបានជាស្ដេចចក្រពត្តិបើបានជាស្ដេចហើយតើនឹងបាននៅរបស់អ្វីគឺនឹងបានជាអ្នកមានអាយុវែងប្រដស្ថាននៅអស់កាលយូរគ្រប់គ្រងនៅជនមាយុឲ្យរស់នៅបានយូរមនុស្សជាសឹកសត្រូវនឹងបច្ចាមិត្តណាមួយមិនអាចផ្ដាច់បង់ជីវិតត្រង់រវាងអាយុបានទេកាលបើបានជាស្ដេចនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធ
នឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានអាយុវែងប្រដស្ថាននៅអស់កាលយូរទ្រង់គ្រប់គ្រងជនមានអាយុរស់នៅបានយូរសាមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីព្រហ្មក្តីអ្នកណាមួយក្តីជាសត្វសត្រូវជាបច្ចាមិត្តក្នុងវេលានេះមិនអាចនឹងផ្ដាច់បង់ជីវិតទ្រង់រវាងអាយុបានឡើយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបាននៅរបស់នេះឯងលោកព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតដឹងច្បាស់នៅភ័យអំពីសេចក្តីស្លាប់ដែលហៅថាមរណៈចំពោះខ្លួនឯងហើយបានវាស្រឡះចាកការសម្លាប់នៅសត្វដទៃព្រោះអំពើសុចរិតនេះឯងព្រះតថាគតនោះបានទៅកើតក្នុងស្ថានសួគ៌សោយផលវិបាករបស់កម្មដែលបានធ្វើទុកល្អហើយលោកជាយត់ចាកឋានសួគ៌នោះមកកើតក្នុងមនុស្សលោកនេះទៀតក៏បាននៅលក្ខណៈទាំង3នេះក្នុងភពនេះគឺជាអ្នកមានកែងជើងវែងទូលាយមួយមានកាយត្រង់ល្អស្អាតដូចជាកាយប្រមួយ មានភ្នែនល្អមានរូបនៅក្មេងមានទ្រង់ទ្រាយល្អមានជាតិល្អមានអង្គលីរបស់ព្រះតថាគតនោះទន់ល្វន់វែងល្អព្រះតថាគតប្រកបដោយមហាបរិសលក្ខណៈ3នេះដើម្បីញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅអស់កាលយូរប្រហែលដូចជានៅក្មេងបើព្រះតថាគតនៅជាក្រហមតែងញ៉ាំងជីវិតឲ្យរស់នៅអស់កាលយូរបើចេញទៅបួសនឹងញ៉ាំងជីវិតឲ្យរស់នៅអស់កាលយូរជាងនោះទៅទៀតព្រះតថាគតជាអ្នកស្ទាត់ជំនាញរមែងញ៉ាំងជីវិតឲ្យរស់នៅដោយការចម្រើនរិទ្ធលក្ខណៈទាំង3នោះជានិមិត្តរូបនៃទីខេយុភាពយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកឲ្យនៅខាទិនយៈភោជនីយអាហារមានរសជាតិដ៏ថ្លៃថ្លាព្រមទាំងទឹក8ប្រការដែលគួរភ្លក់គួរលិតព្រះតថាគតនោះព្រោះបានធ្វើសន្សំកុសលកម្មនោះលុះបែកធ្លាយរាងកាយខាងមុខអំពីមរណៈក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកលុះព្រះតថាគតនោះជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះគឺជាអ្នកមានសាច់ដ៏ពេញក្នុងទីទាំង7អន្លើគឺសាច់ពេញត្រង់ខ្នងដៃទាំងពីរសាច់ពេញត្រង់ខ្នងជើងទាំងពីរសាច់ពេញត្រង់ជង្គង់ស្មាទាំងពីរសាច់ពេញត្រង់កព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយតើនឹងបានរបស់អ្វីគឺនឹងបាននៅខាទិនយៈភោជនីយអាហារមានរសជាតិដ៏ថ្លៃថ្លាព្រមទាំងទឹក8ប្រការដែលគួរភ្លក់គួរលិតបើបានជាស្ដេចនឹងបាននៅរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបាននៅខាទិនយៈភោជនីយអាហារមានរសជាតិដ៏ថ្លៃថ្លាព្រមទាំងទឹក8ប្រការដែលគួរភ្លក់គួរលិតកាលបើបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះមានព្រះភិក្ខបានត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតជាអ្នកឲ្យនៅខាទិនយៈភោជនីយអាហារនិងទឹកដែលគួរលិតភ្លក់តែមានរសជាតិដ៏ឧត្តមថ្លៃថ្លាប្រកម្មជាសុចរិតនោះព្រះតថាគតនោះទើបរីករាយក្នុងនន្តវ័នឧទ្យានអស់កាលយូរលោកជាយត់មកកើតក្នុងមនុស្សលោកនេះក៏បាននៅសាច់ដ៏ពេញក្នុងទីទាំង7អន្លើផងមាននៅផ្ទៃដៃនិងផ្ទៃជើងដ៏ទន់ល្វន់ផងជនទាំងឡាយដែលជាអ្នកឆ្លៀសក្នុងការទាយនៅផ្ចេញជាអ្នកនិងនិមិត្តនាំគ្នាទាយព្រះតថាគតព្រោះហេតុដែលព្រះតថាគតបានឲ្យនៅខាទិនយៈភោជនីយអាហារទើបបាននៅខាទិនយៈភោជនីយអាហារមានរសជាតិដ៏ថ្លៃថ្លាលក្ខណៈនោះមិនមែនជាគ្រឿងឆោបំភ្លឺសេចក្តីដល់ព្រះតថាគតដែលនៅជាក្រហមប៉ុណ្ណោះទេទោះបីតថាគតទៅបួសក៏គង់បានទទួលផលនោះដែរអ្នកដែលបាននៅខាទិនយៈភោជនីយអាហារមានរសជាតិដ៏ឧត្តមហៅថាអ្នកកាត់បងនៅចំណង់របស់ក្រហមទាំងអស់បានមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានសង្គ្រោះដល់ពពួកជនដោយសង្កហវត្ថុ4ប្រការគឺទាន1ពាក្យជាទីស្រឡាញ់1ការប្រព្រឹត្តដែលជាប្រយោជន៍1ការតាំងខ្លួនស្មើគឺមិនប្រកាន់ខ្លួន1
ព្រះតថាគតនោះលោកបែកធ្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកប្រកុសលកម្មដែលព្រះតថាគតបានធ្វើសន្សំបណ្ដុះបណ្ដាលឲ្យធំទូលាយនេះឯងលោកព្រះតថាគតនោះជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈទាំងពីរនេះគឺជាអ្នកមានផ្ទៃដៃនិងផ្ទៃជើងទន់ល្វន់ដូចជាសម្លេងដែលគេធ្វិចអស់100ដង1មានផ្ទៃដៃនិងផ្ទៃជើងប្រទាក់ដោយក្រឡាដូចជាសំណាញ់មួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំងពីរនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយតើនឹងបាននៅរបស់អ្វីគឺនឹងបានជាអ្នកសង្គ្រោះនៅជនជាបរិស័ទដែលព្រះតថាគតបានសង្គ្រោះនោះគឺពួកព្រាហ្មណ៍កហបតីអ្នកនិគមអ្នកជនបទពួកស្មៀនមហាមាត្រពួកសេនាមានអង្គ4មានសេនាបម្រើជាដើមឆ្មាំទ្វាអាមាត្ររាជបរិស័ទស្ដេចចំណោះអ្នកមានភោគៈនិងរាជកុមារការបើព្រះតថាគតនៅជាស្ដេចនឹងបានរបស់នេះឯងការបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបាននៅរបស់អ្វីគឺនឹងបានជាអ្នកសង្គ្រោះនៅជនជាបរិស័ទដែលតថាគតបានសង្គ្រោះនោះគឺពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាទេវតាមនុស្សអាសលនេគន្ធពកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបត្រាស់គាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតបានប្រព្រឹត្តការសង្គ្រោះដោយល្អដល់ពួកជនច្រើនអ្នកដោយសង្ឃហវត្ថុ4ប្រការគឺទាន1ការប្រព្រឹត្តដែលជាប្រយោជន៍1ពាក្យជាទីស្រឡាញ់1សេចក្តីពេញចិត្តក្នុងការតាំងខ្លួនស្មើ1ទើបទៅកាន់ឋានសួគ៌ដោយគុណគឺសេចក្តីមិនប្រមាទលោកព្រះតថាគតជាយត់ចាកឋានសួគ៌នោះមកកើតក្នុងភពនេះទៀតជាមនុស្សកំឡោះនៅក្មេងល្អក៏បាននៅអំពើដែលគួរធ្វើគួរប្រព្រឹត្តទុនធ្លន់ផងបាននៅសេចក្តីរុងរឿងសេចក្តីឆ្លៀសវាងវៃក្រៃលែងនិងរូបដែលគួរឲ្យអ្នកផងពេចពើរមិលមើលដើម្បីចិញ្ចាក់សំណាញ់ពោលគឺសង្សារព្រះតថាគតបានចាត់ចែងការងារបានគ្រប់គ្រងនៅផែនដីធំនេះនឹងការសង្គ្រោះដោយល្អចំពោះជនជាបរិស័ទពោលពាក្យយទីស្រឡាញ់ស្វែងរកនៅប្រយោជន៍និងសេចក្តីសុខអើពើតែនឹងគុណដែលខ្លួនកប់ចិត្តដល់ក្រៃលែងបើព្រះតថាគតលះបង់នៅការបរិភោគកាមគ្រប់យ៉ាងហើយចេញទៅបួសនឹងបានជាព្រះចិនស្រីសម្ដែងនៅធម្មកថាដល់ជនជាបរិស័ទពួកជនជាបរិស័ទដែលបានស្ដាប់ធម្មកថានោះក៏ជ្រះថ្លាហើយធ្វើតាមពាក្យនៃព្រះតថាគតនោះទើបនាំគ្នាប្រព្រឹត្តនៅធម៌ដ៏សមគួរដល់ធម៌មនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានពោលពាក្យប្រកបដោយប្រយោជន៍ទាំងប្រកបដោយធម៌បានពន្យល់ជនច្រើនអ្នកតែងនាំមកនៅប្រយោជន៍និងសេចក្តីសុខឲ្យដល់ជនទាំងឡាយជាអ្នកបូជានៅធម្មទានព្រោះកុសលកម្មដែលព្រះតថាគតបានធ្វើបានសន្សំឲ្យធំទូលាយហើយនោះព្រះតថាគតនោះលុះព្រះតថាគតនោះជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈទាំងពីរនេះគឺជាអ្នកមានកជើងដូចជាអណ្ដែតឡើងខាងលើមួយមានចុងរងងោឡើងលើមួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំងពីរនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីគឺនឹងបានជាចម្បងប្រសើរជាប្រធានឧត្តមបវរជាងពួកជនដែលបរិភោគកាមកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាចម្បងប្រសើរជាប្រធានឧត្តមបវរជាងពួកសត្វទាំងអស់កាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់គាថាពន់នេះក្នុងលក្ខណៈនោះថាក្នុងភពពីមុន
ព្រះតថាគតបានពោលពាក្យដែលប្រកបដោយអត្ថទាំងប្រកបដោយធម៌បានពន្យល់ប្រយោជន៍ដល់ជនច្រើនអ្នកជាអ្នកបាននាំមកនៅប្រយោជន៍និងសេចក្តីសុខឲ្យដល់ជនទាំងឡាយជាអ្នកមិនមានសេចក្តីកំណាញ់បានចាត់ចែងនៅការបូជាធម្មទានព្រះតថាគតនោះបានទៅកាន់ឋានសួគ៌រីករាយក្នុងឋានសុគតិនោះប្រកម្មជាសុចរិតនោះឯងលុះជាយត់ចាក់ឋានសួគ៌នោះមកកើតក្នុងភពនេះក៏បាននៅលក្ខណៈទាំងពីរដើម្បីភាពនៃសេចក្តីសុខដ៏ឧត្តមព្រះតថាគតនោះមានចុងរោមងោឡើងលើមានសន្លាក់កជើងប្រដស្ថានល្អមានសាច់និងឈាមប្រផូបិទបាំងដោយស្បែកមានជង្គង់ល្អព្រះតថាគតបានប្រកបដោយលក្ខណៈដូច្នោះបើនៅគ្រប់គ្រងគេយដ្ឋាននឹងបានជាអ្នកខ្ពង់ខ្ពស់ជាងពួកជនអ្នកបរិភោគកាមមិនមានអ្នកដតីក្រៃលែងជាងព្រះតថាគតនោះបានឡើយព្រះតថាគតតែងគ្រប់សង្កត់នៅចម្ពោះទ្វីបទាំងមូលសំបីបព្វជិរបស់ព្រះតថាគតក៏មិនថយថោកឡើយតែងដល់នៅភាពជាអ្នកខ្ពង់ខ្ពស់ជាងពួកសត្វទាំងអស់មិនមានសត្វឯទៀតលើសលប់ជាងព្រះតថាគតនោះឡើយព្រះតថាគតជាអ្នកគ្រប់សង្កត់នៅសត្វលោកទាំងអស់មនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅភពពីមុនជាតិពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានបង្ហាញនៅសិលសាស្ត្រថោកទាបនិងសិលសាស្ត្រឧត្តមនៅវិជ្ជាច្រើនប្រការមានវិជ្ជាស្ដោះពោះជាដើមផងនៅចរណៈគឺសិល5សិល8ឬសិល10ឬបាតិមោក្ខសង្វរសិលផងនៅការងារផងដោយយកចិត្តទុកដាក់ដោយតាំងចិត្តថាធ្វើដូចម្ដេចណោះពួកជននេះបានចេះដឹងឆាប់បានទទួលសេចក្តីប្រតិបត្តិឆាប់កុំឲ្យលំបាកអស់ការជាយូរអង្វែងឡើយព្រះតថាគតនោះព្រោះបានធ្វើសន្សំនៅកុសលកម្មនោះលោកព្រះតថាគតនោះជាយត់ចាក់ឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះគឺជាអ្នកមានស្មងរាវមូលត្រសូលស្រដៀងនឹងស្មងសត្វព្រាយព្រះតថាគតនោះប្រកបហើយដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេយដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីគឺនឹងបាននៅរាជវិហណៈដ៏សមគួរដល់ស្ដេចនិងវិហណៈជាអង្គនៃរាជសេនានិងគ្រឿងរាជូបភោគដ៏សមគួរដល់ស្ដេចដោយឆាប់រហ័សកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបាននៅបច្ច័យដ៏សមគួរដល់សាមណៈនិងបរិស័ទដែលជាអង្គរបស់សាមណៈនិងគ្រឿងសាមណូបភោគដ៏សមគួរដល់សាមណៈដោយឆាប់រហ័សកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលុះព្រះមានព្រះភិក្ខត្រាស់នៅសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងលក្ខណៈនោះថាព្រះតថាគតតែងប្រកបដូច្នេះថាធ្វើដូចម្ដេចណោជនទាំងឡាយនេះនឹងចេះដឹងនៅសិលសាស្ត្រវិជ្ជាចរណៈនិងការងារទាំងឡាយបានដោយឆាប់រហ័សឯសិលសាសនាមិនបៀតបៀនដល់អ្នកណាមួយព្រះតថាគតបង្រៀននៅសិលសាសនោះយ៉ាងឆាប់រហ័សមិនឲ្យលំបាកអស់ការយូរឡើយព្រោះព្រះតថាគតបានធ្វើកុសលកម្មនោះដែលជាកម្មញ៉ាំងសុខឲ្យចម្រើនទើបបាននៅស្មងដ៏ល្អមានរបៀបរៀបរយល្អព្រះតថាគតមានចុងរោមងោឡើងលើវិលជាតក្ខណាវត្តដោះឡើងល្អច្រាងឡើងលើទៅតាមលំដាប់ទាំងមានស្បែកកាយដ៏ល្អិតម៉ត់ព័ទ្ធជំវិញបុគ្គលដែលប្រកបដោយលក្ខណៈដូច្នោះអ្នកប្រាជ្ញទាំងឡាយពោលថាមានព្រះជាងគារាវមូលដោយជាស្មងសត្រាយឯរោមមួយក៏ដោះឡើងល្អព្រះតថាគតប្រាថ្នានៅសម្បត្តិណាសម្បត្តិនោះទោះបីព្រះតថាគតមិនបានបត្តិជាក៏គង់បានឆាប់ក្នុងលោកនេះបើបុគ្គលមានលក្ខណៈដូចព្រះតថាគតនោះចេញទៅបួសនឹងបានជាអ្នកប្រាជ្ញមានសេចក្តីពេញចិត្តត្រេកអរចំពោះនៃខមៈជាអ្នកមានសេចក្តីព្យាយាមមិនថោកថយឡើយតែងបាននៅសម្បត្តិដ៏សមគួរដល់បុគ្គលដែលមានសភាពដ៏សមគួរមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នក
ចូលទៅរកសាមណៈព្រាហ្មណ៍ហើយសាកសួរថាបបិទ្ធលោកដោយចម្រើនអំពើដូចម្ដេចជាកុសលអំពើដូចម្ដេចជាអកុសលអំពើដូចម្ដេចដែលប្រកបដោយទោសអំពើដូចម្ដេចដែលមិនប្រកបដោយទោសអំពើដូចម្ដេចគួរសែបអំពើដូចម្ដេចមិនគួរសែបអំពើដូចម្ដេចដែលខ្ញុំធ្វើហើយប្រព្រឹត្តទៅដើម្បីមិនជាប្រយោជន៍ដើម្បីសុខអស់កាលយូរអង្វែងមួយទៀតអំពើដូចម្ដេចដែលខ្ញុំធ្វើហើយប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលយូរអង្វែងព្រះតថាគតនោះព្រោះបានធ្វើសន្សំកសាងនៅកុសលកម្មនោះលោកព្រះតថាគតនោះជាយត្តចៈឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះគឺជាអ្នកមានឆោវីសម្បល់ថ្ងៃដល់ល្អិតភោរផង់រលីងស្រិលរអិលទូលីធ្លាក់មកត្រូវមិនជាប់កាយព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានប្រាជ្ញាច្រើនបណ្ដាអ្នកបរិភោគកាមទាំងឡាយនឹងរកអ្នកណាមួយឲ្យមានប្រាជ្ញាប្រហែលឬប្រសើរវិសេសជាងបញ្ញារបស់ព្រះតថាគតនោះគ្មានឡើយកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានប្រាជ្ញាច្រើនមានប្រាជ្ញាក្រាស់មានប្រាជ្ញារីករាយមានប្រាជ្ញារហ័សមានប្រាជ្ញាដ៏មោះមុតមានប្រាជ្ញាជាគ្រឿងសង្កត់សង្កិនឬទំលាយនៅគំនោកិលេសមានលោភៈជាដើមបណ្ដាសត្វទាំងពួងនឹងរកសត្វណាមួយឲ្យមានប្រាជ្ញាស្មើឬប្រហែលវិសេសជាងបញ្ញារបស់ព្រះតថាគតនោះគ្មានឡើយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាក្នុងកាលមុនភពមុនជាតិពីមុនព្រះតថាគតជាអ្នកចង់ចេះដឹងបានចូលទៅរកបព្វជិតហើយសាកសួរនៅប្រស្នាបានស្ដាប់ដោយគោរពធ្វើសេចក្តីឲ្យតាំងនៅខាងក្នុងហើយចំណាំនៅពាក្យដែលប្រកបដោយប្រយោជន៍តែមួយយ៉ាងប្រកម្មដែលប្រព្រឹត្តទៅដើម្បីបាននៅប្រាជ្ញានោះទើបព្រះតថាគតកើតជាមនុស្សមានឆោវិវ័នដ៏ល្អិតភោរផង់នៅប្រាជ្ញានោះទើបព្រះតថាគតកើតមកជាមនុស្សមានឆោវិដ៏ល្អិតភោរផង់ពួកអ្នកប្រាជ្ញឆ្លៀសក្នុងការទេនៅឧត្តបាតនិងនិមិត្តនាំគ្នាទេថាព្រះតថាគតនឹងពិចារណាឃើញច្បាស់នៅអត្តដ៏ល្អិតសុខុមទាំងឡាយបានបើបុគ្គលមានលក្ខណៈដោយព្រះតថាគតនោះមិនបានចេញទៅបព្វជិតទេក៏គង់ញ៉ាំងចាក់ឲ្យប្រព្រឹត្តទៅនឹងគ្រប់គ្រងផែនដីបានបណ្ដាពួកអ្នកព្រានប្រដៅនៅអត្តនិងពួកអ្នកកំណត់កត់ចាំនៅអត្តនិងរកបុគ្គលណាមួយឲ្យស្មើឬប្រសើរជាងព្រះតថាគតនោះគ្មានឡើយបើបុគ្គលមានលក្ខណៈដោយព្រះតថាគតនោះចេញទៅបព្វជិនឹងបានជាអ្នកប្រាជ្ញមានសេចក្តីពេញចិត្តទាំងត្រេកអរក្នុងនេក្ខមៈជាអ្នកមានប្រាជ្ញាដ៏ប្រសើរប្រៀបដូចផែនដីនឹងបានដល់ពោធិញ្ញាណដ៏គង់ខ្ពស់មានចំណែកដ៏ប្រសើរក្នុងផ្លូវប្រាជ្ញាមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកមិនមានសេចក្តីក្រោធមិនច្រើនដោយសេចក្តីចង្អៀតចង្អល់ចិត្តសូម្បីជួនច្រើនអ្នកនាំគ្នាស្ដីថាឲ្យក៏មិនឈឺចិត្តមិនក្រោធមិនចងគុំហឹងឡើយមិនតម្កល់ទុកនៅសេចក្តីក្រោធទាំងមិនបានធ្វើនៅសេចក្តីក្រោធនៅការប្រទុះនិងសេចក្តីខូចចិត្តឲ្យប្រកបឡើងដោយកាយវិការឬវិជ័យវិការឡើយព្រះតថាគតជាអ្នកបានឲ្យនៅកំរាលនិងសម្ពុតដណ្ដប់មានសាច់ល្អិតទន់ល្មីនិងសម្ពុតធ្វើអំពីសម្បកឈើមានសាច់មាត់សម្ពុតធ្វើពីកបាសមានសាច់មាត់សម្ពុតធ្វើពីសូត្រមានសាច់មាត់សម្ពុតធ្វើពីរោមសត្វមានសាច់មាត់ព្រះតថាគតនោះព្រោះបានធ្វើសន្សំនៅកុសលកម្មនោះលោកព្រះតថាគតនោះជាយត្តចៈឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះគឺជាអ្នកមានសម្បុរលឿងភ្លឺបំប្រងដូចជាសម្បុរនៃមាសមានស្បែកចិត្តស្និទ្ធល្អដូចជាមាសព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបាននៅគ្រប់គ្រងគេហដ្ឋាននិងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគត
នៅសោយរាជនឹងបានរបស់អ្វីគឺនឹងបាននៅកម្រាលនិងសម្ពត់ដណ្ដប់មានសាច់ល្អិតទន់ល្មើយគឺសម្ពត់ធ្វើដោយសម្បកឈើមានសាច់ម៉ត់សម្ពត់ធ្វើដោយកប្បាសមានសាច់ម៉ត់សម្ពត់ធ្វើដោយសូត្រមានសាច់ម៉ត់សម្ពត់ធ្វើដោយរោមសត្វមានសាច់ម៉ត់ការបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបាននៅកម្រាលនិងសម្ពត់មានសាច់ល្អិតទន់ល្មើយគឺសម្ពត់ធ្វើដោយសម្បកឈើមានសាច់ម៉ត់សម្ពត់ធ្វើដោយកប្បាសមានសាច់ម៉ត់សម្ពត់ធ្វើដោយសូត្រមានសាច់ម៉ត់សម្ពត់ធ្វើដោយរោមសត្វមានសាច់ម៉ត់កាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលុះព្រះមានព្រះភាបានត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងលក្ខណៈនោះថាព្រះតថាគតតាំងទុកនៅសេចក្តីមិនក្រាបផងនៅទៀនផងហើយបានឲ្យនៅសម្ពត់ទាំងឡាយមានសាច់ម៉ត់មានពណ៌ស្រស់ព្រះតថាគតស្ថិតក្នុងភពពីមុនបានបរិច្ចាគទៀនហាក់ដូចជាទឹកភ្លៀងដែលធ្លាក់ចុះមកលើផែនដីដូច្នោះឯងព្រះតថាគតប្របានធ្វើនៅកុសលកម្មនោះលុះជាយត់ចាកអត្តភាពនោះហើយចូលទៅកាន់ទិព្វវិមានបានសោយផលវិបាកនៃអំពើដែលខ្លួនបានធ្វើហើយជាអ្នកមានខ្លួនដូចជាមាសលុះមកកើតក្នុងអត្តភាពនេះបានគ្រប់សង្កត់នៅមនុស្សទាំងអស់ហាក់ដូចជាព្រះឥន្ទដែលប្រសើរជាងពូទេវតាដូច្នោះឯងបើព្រះតថាគតនៅជាមនុស្សគ្រប់គ្រងគេហដ្ឋានមិនប្រាថ្នានឹងបួសទេក៏គង់តែបានគ្រប់គ្រងនៅផែនដីធំគ្រប់សង្កត់នៅពួកបច្ចាមិត្តព្រមទាំងបាននៅរតនៈ7ប្រការក្នុងលោកនេះផងបាននៅសម្ពុតដ៏ធំទូលាយមានសាច់ល្អិតម៉ត់មានសម្បុរស្រស់ស្អាតផងបើព្រះតថាគតចេញទៅទ្រង់ព្រះភ្នោះនឹងបានសម្ពុតសម្រាប់ស្លៀកនិងសម្ពុតសម្រាប់ដណ្ដប់ដ៏ប្រសើរព្រះតថាគតរមែងបានសោយផលរបស់កម្មដែលបានទំនុកបំរុងល្អហើយនឹងបានធ្វើទុកមកពីជាតិមុនសេចក្តីវិនិច្ឆ័យនៃកម្មដែលព្រះតថាគតធ្វើនោះមិនមានឡើយមនាលភិក្ខុទាំងឡាយកាលព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានរាប់អាននៅញាតិមិត្តសម្លាញ់ស្និទ្ធស្នាលដែលប្រាត់ប្រាស់និរះបាត់មុខយូរហើយផងជាអ្នករាប់អានមេត្តាព្រមទាំងកូនផងរាប់អាននៅកូនព្រមទាំងមេត្តាផងរាប់អានបិតាព្រមទាំងកូនផងរាប់អានកូនព្រមទាំងបិតាផងរាប់អានបិតាព្រមទាំងបងប្អូនប្រុសរាប់អានបងប្អូនប្រុសព្រមទាំងបងប្អូនស្រីផងរាប់អានបងប្អូនស្រីព្រមទាំងបងប្អូនប្រុសផងហើយជាអ្នកត្រេកអរក្រៃលែងព្រោះបានធ្វើឲ្យគេព្រមព្រៀងគ្នាផងព្រះតថាគតនោះព្រោះបានធ្វើកុសលកម្មនោះលោកព្រះតថាគតនោះជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះគឺជាអ្នកមានអង្គាវេជ្ជវៈដែលត្រូវលាក់ឲ្យកំបាំងដោយសម្ពុតស្ថិតនៅក្នុងស្រោមដូចជាអង្គជាតិនៃដំរីព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានបុត្រច្រើនឯបុត្ររបស់ព្រះតថាគតនោះមានចំនួនច្រើនពាន់សុទ្ធសឹងតែជាអ្នកឃ្លាវខ្លាអង្អាចញំញីនៅសេនារបស់ស្ដេចដទៃបានកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានបុត្រច្រើនឯបុត្ររបស់ព្រះតថាគតនោះចំនួនច្រើនពាន់សុទ្ធសឹងតែជាអ្នកឃ្លាវខ្លាអង្អាចញំញីនៅសេនារបស់ស្ដេចឯទៀតបានកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលុះព្រះមានព្រះភាកបានត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងកម្មជាដើមនោះថាក្នុងកាលពីមុនភពពីមុនជាតិពីមុនព្រះតថាគតរាប់អាននឹងញាតិមិត្តនិងសម្លាញ់ស្និទ្ធស្នាលដែលប្រត់ប្រាស់និរះបាត់មុខអស់កាលយូរហើយផងជាអ្នកត្រេកអរក្រៃលែងព្រោះបានធ្វើឲ្យគេព្រមព្រៀងគ្នាផងព្រោះកម្មនោះព្រះតថាគតបានទៅកាន់ឋានសួគ៌សោយសេចក្តីសុខសេចក្តីសម្រាននិងសេចក្តីត្រេកអរ
លោកជាយត់ចាក់ឋានសួគ៌នោះមកកើតក្នុងមនុស្សលោកនេះទៀតក៏បាននៅគុយហប្រទេសដ៏កំបាំងនៅក្នុងស្រោមដែលត្រូវគេបិទបាំងដោយសម្ពត់បុគ្គលដែលមានលក្ខណៈបែបនោះរមែងមានកូនច្រើនឯកូនដែលកើតអំពីខ្លួនជាច្រើនពាន់នោះសុទ្ធសឹងជាអ្នកឃ្លាវខ្លាអង្អាចញ៉ាំញីនៅពួកសត្រូវបានការបើព្រះតថាគតនៅជាក្រហមក៏គង់ញ៉ាំងទៅឲ្យកើតឡើងបានព្រោះតែពោលពាក្យគួរស្រឡាញ់កាលបើព្រះតថាគតចេញទៅទ្រង់ព្រះភ្នោះក៏មានកូនច្រើនជាងនោះទៅទៀតឯកូនទាំងនោះសុទ្ធតែជាអ្នកជឿស្ដាប់ពាក្យរបស់ព្រះតថាគតព្រោះព្រះតថាគតនៅជាក្រហមឬទៅជាបព្វជិតមានលក្ខណៈនោះជាគ្រឿងបំភ្លឺនៃលក្ខណៈនោះមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងភពមុនជាអ្នកបានពិចារណាលើការសង្គ្រោះមហាជនតែងស្គាល់ស្មើគឺស្គាល់ថាអ្នកនេះស្មើនឹងអ្នកនោះស្គាល់ខ្លួនឯងស្គាល់បុរសស្គាល់គុណវិសេសរបស់បុរសថាបុរសនេះគួរទទួលនៅទាននិងគ្រឿងសក្ការៈនេះបុរសនេះគួរទទួលនៅទាននិងគ្រឿងសក្ការៈនេះលុះស្គាល់ដូច្នោះហើយក៏បានធ្វើនៅប្រយោជន៍ប្លែកៗគ្នាតម្រូវទៅតាមគុណវិសេសរបស់បុរសជាន់នោះព្រះតថាគតនោះបានធ្វើកុសលកម្មនោះលោកព្រះតថាគតនោះជាយត់ចាក់ឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាពុរិសលក្ខណៈទាំងពីរនេះគឺជាអ្នកមានបរិមណ្ឌលនៃកាយដូចជាបរិមណ្ឌលនៃដើមជ្រៃមួយកាលបើឈោមិនបាច់អោនខ្លួនចុះអាចស្ទាបពាល់ជង្គង់ដោយដៃទាំងពីរបានមួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំងពីរនោះបាននៅគ្រប់គ្រងគេហដ្ឋាននិងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយតើនឹងបានរបស់អ្វីគឺនឹងបានជាអ្នកស្ដុកស្ដំមានទ្រព្យច្រើនមានគ្រឿងប្រើប្រាស់ច្រើនមានមាសប្រាក់ច្រើនមានគ្រឿងឧបករណ៍ដែលធ្វើឲ្យចិត្តរីករាយច្រើនមានភេញាហាជាទ្រព្យច្រើនមានឃ្លាំងដ៏ពេញព្រៀបកាលបើព្រះតថាគតនៅសោយរាជ្យនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាអ្នកស្ដុកស្ដំមានទ្រព្យច្រើនមានគ្រឿងប្រើប្រាស់ច្រើនទ្រព្យរបស់តថាគតទាំងនេះគឺសទ្ធាធនំទ្រព្យពលគឺកាយជឿមួយសីលធនំទ្រព្យគឺការសង្រួមកាយវិចារឲ្យរៀបរយមួយហិរិធនំទ្រព្យគឺសេចក្តីខ្មាស់បាបមួយអោតបធនំទ្រព្យគឺសេចក្តីក្តៅក្រហាយនឹងបាបមួយសត្តធនំទ្រព្យគឺការស្ដាប់មួយចក្ខធនំទ្រព្យគឺការលះមួយបញ្ញាធនំទ្រព្យគឺកិរិយាដឹងសពមួយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបាននៅរបស់នេះឯងលោកព្រះមានព្រះភិក្ខបានសម្ដែងសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់គាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតបានលៃលោកពិចារណាគិតហើយទើបសម្លឹងមើលនៅការសង្គ្រោះមហាជនដោយស្មោះស្ម័គ្រជាអ្នកបានធ្វើនៅគ្រឿងសក្ការៈតម្រូវតាមគុណវិសេសរបស់បរិសនោះក្នុងកាលមុនថាបរិសនេះគួរបាននៅទាននឹងគ្រឿងសក្ការៈនេះព្រះតថាគតជាបុគ្គលមានកាយស្មើកាលបីឈរមិនបាច់អោនខ្លួនចុះអាចស្ទាបជង្គង់ដោយដៃទាំងពីរបានមានបរិមណ្ឌលនៃកាយដោយបរិមណ្ឌលនៃដើមជ្រៃដែលដោះឡើងអំពីផែនដីព្រោះសេះសល់ពិបាកនៃអំពើសុចរិតនោះឯងពួកមនុស្សដែលមានប្រាជ្ញាល្អិតជ្រាលជ្រៅដឹងនៅលក្ខណៈនៃនិមិត្តផ្សេងជាច្រើននាំគ្នាទេថាព្រះរាជកុមារកំឡោះក្មេងនេះនឹងបាននៅរបស់ដ៏សមគួរដល់ក្រហមច្រើនប្រការផងជាអ្នកមានភោគសម្បត្តិដែលគួរប្រាថ្នារបស់ស្ដេចនិងសមគួរដល់ពួកក្រហមក្នុងលោកនេះជាច្រើនផងបើព្រះរាជកុមារនេះលះបង់នៅកាមភោគទាំងអស់ហើយចេញទៅទ្រង់ព្រះភ្នោះនឹងបានទ្រព្យដ៏ខ្ពង់ខ្ពស់ថ្លៃថ្លារកទ្រព្យឯទៀតឲ្យលើសលប់ជាងមិនមានឡើយមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលពីមុនជាអ្នកប្រាថ្នានៅសេចក្តីចម្រើនប្រាថ្នានៅប្រយោជន៍ប្រាថ្នានៅសេចក្តីសុខប្រាថ្នាសេចក្តីក្សេមក្សាន្តចយោគៈដល់ពួកជនច្រើនថាធ្វើដូចម្ដេចជនទាំងនេះនឹងបានចម្រើនដោយសទ្ធាចម្រើនដោយសិលចម្រើនដោយសិល
ចម្រើនដោយសត្តៈចម្រើនដោយវុទ្ធិចម្រើនដោយចក្ខៈចម្រើនដោយលោកយធម៌ចម្រើនដោយប្រាជ្ញាចម្រើនដោយត្រប់និងធញ្ញហាចម្រើនដោយស្រែនិងចំការចម្រើនដោយសត្វជើង2និងសត្វជើង4ចម្រើនដោយកូននិងប្រពន្ធចម្រើនដោយពួកបរោះជាទេសៈនិងកម្មករចម្រើនដោយពួកញាតិចម្រើនដោយពួកមិត្តចម្រើនដោយពួកផៅពងព្រះតថាគតនោះព្រោះបានធ្វើសន្សំកុសលកម្មនោះលោកព្រះតថាគតនោះទីយត់ចឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាពុរិសលក្ខណៈទាំង3នេះគឺមានចំណែកកន្លះកាយខាងលើស្រដៀងនឹងចំណែកកន្លះកាយនៃរាជសីមួយមានខ្នងពេញស្មើឥតមានចង្អូផតខោងត្រង់កណ្ដាលមួយមានកមូលសមមួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំងនោះបើនៅគ្រប់គ្រងគេអដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយតើនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមិនសាបសូន្យជាធម្មតាគឺមិនសាបសូន្យចាក់ទ្របនិងធញ្ញហាខ្សែចំការសត្វជើង2និងសត្វជើង4កូនប្រពន្ធពួកបរោះជាទេសៈនិងកម្មករពួកញាតិមិត្តនិងផៅពងមិនបានសាបសូន្យចាក់សម្បត្តិទាំងពួងឡើយកាលបើបានជាស្ដេចនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមិនសាបសូន្យជាធម្មតាមិនសាបសូន្យចាក់សទ្ធាសីលៈសត្តៈចក្ខៈបញ្ញាទាំងមិនសាបសូន្យចាក់សម្បត្តិទាំងពួងឡើយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះនីប្រភាបានសម្ដែងសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងលក្ខណៈនោះថាព្រះតថាគតតែងប្រាថ្នានឹងប៉ុនប៉ងនៅសេចក្តីមមួននិងសេចក្តីបរិបូរណ៍ដល់ជនដទៃថាធ្វើដូចម្ដេចកុំឲ្យជនទាំងឡាយសាបសូន្យចាក់សទ្ធាសិលសត្តៈបញ្ញាចក្ខៈនិងលោកយធម៌និងគុណគឺសេចក្តីល្អច្រើនប្រការនិងត្រប់ធញ្ញហាស្រែចំការកូនប្រពន្ធសត្វជើង2សត្វជើង4ញាតិមិត្តផៅពងនិងកម្លាំងពួរសម្បុរកាយនិងសុខទាំងពីរប្រការព្រះតថាគតជាបុគ្គលមានចំណែកកន្លះកាយខាងលើស្រដៀងគ្នានឹងចំណែកកន្លះកាយនៃរាជសីមានទ្រង់ទ្រាយល្អមួយមានកមូលខ្លំមួយមានខ្នងពេញស្មើឥតមានផតខោងត្រង់កណ្ដាលមួយព្រោះកម្មដែលព្រះតថាគតបានសន្សំកសាងពីជាតិមុនមកទើបមិនបានសាបសូន្យពុព្វនិមិត្តរបស់ព្រះតថាគតនោះមិនបានសាបសូន្យឡើយបើព្រះតថាគតនៅជាគ្រហស្ថតែងចម្រើនដោយធញ្ញហាត្រប់កូនប្រពន្ធសត្វជើង2និងសត្វជើង4បើព្រះតថាគតឥតមានកង្វល់ចេញទៅបួសក៏បានសម្រេចសម្ពោធិញ្ញាណរកគុណជាតិឯទៀតឲ្យក្រៃលែងជាងគ្មានជាធម៌មិនបានសាបសូន្យមនាលភិក្ខុទាំងឡាយកាលព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលពីមុនជាអ្នកមិនបៀតបៀនសត្វទាំងឡាយដោយដៃឬដុំដីឬក៏ដំបងគ្រឿងសត្រាវុធឡើយព្រះតថាគតនោះព្រោះបានធ្វើសន្សំនៅកុសលកម្មនោះលោកព្រះតថាគតនោះទីយត់ចឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាពុរិសលក្ខណៈនេះគឺជាអ្នកមានប្រសាទគឺសរសៃល្អិតឆ្មាដ៏លើសលែងសម្រាប់ទទួលរសអាហារឯប្រសាទសម្រាប់ទទួលរសអាហាររបស់ព្រះតថាគតនោះមានចុងងោឡើងលើប្រជុំស្រោបត្រង់កសម្រាប់ទទួលរសអាហារជ្រួតជ្រាបផ្សព្វផ្សាយស្មោះស្មើគ្នាសពសារពាំងកាយព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយតើនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានអាពាធតិចមានទុកតិចប្រកបដោយឧត្តរមានភ្លើងធាតុដ៏ស្មើគឺមិនត្រជាក់ពេកមិនក្តៅពេកកាលបើនៅជាស្ដេចនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានអាពាធតិចមានទុកតិចប្រកបដោយឧត្តរមានភ្លើងធាតុដ៏ស្មើគឺមិនត្រជាក់ពេកមិនក្តៅពេកជាយ៉ាងកណ្ដាលល្មមសមគួរដល់សេចក្តីព្យាយាម
ការបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះមានព្រះភិក្ខបានពោលសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតជាអ្នកមិនបៀតបៀនមិនប្រទុះដល់ប្រជុំជនដោយដៃឬដោយដំបងនិងដុំដីឬក៏ដោយគ្រឿងសត្រាវុធពុំនោះសោតដោយការប្រើគេឲ្យសម្លាប់និងបៀតបៀនឬដោយកិរិយាចងក្រៀកនិងការគំរាមឡើយព្រោះកម្មនោះឯងទើបព្រះតថាគតលះលោកនេះទៅករមែងរីករាយក្នុងឋានសួគ៌បាននៅសេចក្តីសុខព្រោះធ្វើនៅអំពើដែលមានផលជាសុខប្រាសាទសម្រាប់ទទួលរសអាហារជាទីត្រេកអរណាបានតម្កល់នៅសុបល្អហើយលោកព្រះតថាគតមកកើតក្នុងមនុស្សលោកនេះក៏បាននៅប្រាសាទគឺសរសៃល្អិតឆ្មាដ៏លើសលែងសម្រាប់ទទួលរសអាហារនោះប្រហែលនោះបានជាអ្នកប្រាជ្ញទាំងឡាយមានប្រាជ្ញាដ៏ល្អិតនាំគ្នាទាយព្រះតថាគតនោះថាជននេះមុខជានឹងច្រើនទៅដោយសេចក្តីសុខទោះបីនៅជាក្រហមឬទៅជាបព្វជិតក៏គង់មានលក្ខណៈនោះជាគ្រឿងបំភ្លឺនៅសេចក្តីនោះមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកមិនសម្លក់មើលដោយទោសចិត្តមិនមៀងមើលដោយចង់ភ្នែកមិនលោភសម្លក់គេដោយស្អប់ជាអ្នកមានចិត្តស្មោះត្រង់រមិលមើលត្រង់ពេញភ្នែកជាអ្នកសម្លឹងមើលជន់ច្រើនដោយចក្ខុគួរឲ្យស្រឡាញ់ព្រះតថាគតនោះប្របានធ្វើសន្សំកុសលកម្មនោះលោកព្រះតថាគតនោះជាយត់ចាក់ឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈទាំងពីរនេះគឺជាអ្នកមានភ្នែកខៀវស្រស់មួយមានកែវភ្នែកស្រដៀងនឹងភ្នែកកូនគោមួយព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេអដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយនឹងបានរបស់អ្វីគឺនឹងបានជាអ្នកគួរឲ្យអ្នកផងពិពិលរមិលមើលដោយសេចក្តីពេញចិត្តជាទីស្រឡាញ់នៃជនច្រើនជាទីកប់ចិត្តរបស់ពួកព្រាហ្មណ៍និងកហបតីអ្នកនិគមអ្នកជនបទពួកស្មៀនពួកមហាមាត្រពួកសេនាមានអង្គ4មានសេនាដំរីជាដើមអ្នករក្សាទ្វារអាមាត្យពួកបរិស័ទពួកស្ដេចចំណុះអ្នកមានភោគសម្បត្តិនិងពួករាជកុមារកាលបើនៅជាស្ដេចនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាអ្នកគួរឲ្យអ្នកផងពេចពិលរមិលមើលដោយសេចក្តីពេញចិត្តជាទីស្រឡាញ់នៃជនច្រើនជាទីកត់ចិត្តរបស់ពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាទេវតាមនុស្សអសុរនាគគន្ធពកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះនាងព្រះភិក្ខបានពោលសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតជាអ្នកមិនសម្លក់មើលដោយទោសចិត្តមិនមៀងមើលដោយចង់ភ្នែកមិនលោភសម្លក់គេដោយស្អប់ជាអ្នកមានចិត្តស្មោះត្រង់ពេចពិលរមិលមើលត្រង់ពេញភ្នែកជាអ្នកសម្លឹងមើលមហាជនដោយចក្ខុគួរស្រឡាញ់ព្រះតថាគតនោះបាននៅសោយផលវិបាកក្នុងសុគតិរីករាយក្នុងសុគតិនោះលុះជាយត់ចាក់ឋានសួគ៌មកកើតក្នុងមនុស្សលោកនេះបានជាអ្នកមានកែវភ្នែកស្រដៀងនឹងភ្នែកកូនគោមួយជាអ្នកមានភ្នែកខៀវស្រស់គួរឲ្យពេចពិលរមិលមើលដោយចិត្តរាប់អានមួយមនុស្សទាំងឡាយជាអ្នកប្រកបក្នុងលក្ខណៈសាស្ត្រមានប្រាជ្ញាដ៏ល្អិតឆ្លៀសវៃក្នុងបទនិងនិមិត្តដ៏ច្រើននិងជាអ្នកឆ្លៀសវៃក្នុងការទាយនៅភ្នែកដែលដូចជាភ្នែកកូនគោនាំគ្នាទាយព្រះតថាគតនោះថាព្រះរាជកុមារនេះគួរឲ្យពេចពិលរមិលមើលដោយចិត្តជាទីស្រឡាញ់បើព្រះតថាគតនៅជាក្រហមជាមនុស្សគួរឲ្យពេចពិលរមិលមើលដោយចិត្តជាទីស្រឡាញ់ជាទីរាប់អានរបស់ជនច្រើននេះបើនៅជាក្រហមបើទៅជាសាមណៈវិញក៏គង់ជាទីស្រឡាញ់និងជាអ្នកធ្វើសេចក្តីសោករបស់ជនច្រើនឲ្យវិនាសបានមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុន
លំនៅពីមុនកើតជាមនុស្សក្នុងកាលពីមុនជាចម្បងរបស់ជនច្រើនក្នុងកុសលធម៌ទាំងឡាយជាប្រធានរបស់ជនច្រើនក្នុងកាយសុចរិតវិជ័យសុចរិតមនោសុចរិតការបរិច្ចាគទានសមាទានសិលកិរិយារក្សាឧបោសថវត្តដែលត្រូវធ្វើចំពោះមាតាវត្តដែលត្រូវធ្វើចំពោះបិតាវត្តដែលត្រូវធ្វើចំពោះ